អង្គគខន្ធទៀនដង្ហែទៅវត្តខ្មែរក្រោមជាការបង្ហាញពីទឹកចិត្តស្រឡាញ់ដ៏ធំធេងក្នុងនាមជាមជ្ឈមចុជាខ្មែរអាញាធរតាមមូលដ្ឋាននិងព្រះសង្ឃចូលគមត្រូលជាមួយរដ្ឋាភិបាលសម្ដែងការពេញចិត្តនិងគាំទ្រយ៉ាងពេញទំហឹងចំពោះរាជរដ្ឋាភិបាល ដែលបានរៀបចំបង្កើតការដង្ហែអង្គថនទៀនទៅវត្តខ្មែរក្រមលោកជាសារ៉េតចៅសង្កាត់ស្ទឹងមានជ័យទី1តំណាងឲ្យប្រជាពលរដ្ឋនៅទូទាំងសង្កាត់បានត្រៀមជាស្រេចសម្រាប់ការចូលរួមជាមួយអង្គថនទៀនទូថ្ងៃនេះលោកមិនបានចូលរួមក៏នឹងប្រជាចូលរួមជាមួយគណៈវិធិប៉ុននេះព្រោះនេះជាកាលៈទេសៈនឹងពេវីលៀមហាអស្ចារដែលសំ ទេពដេជោនឹងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតបានប្ដូរផ្ដំគុណិតបង្កើតខណ្ឌទៀនឆ្លងប្រទេសដែលមិនធ្លាប់មានក្នុងគោលដៅបង្កើតតំណាក់តំណងនិងក្ដីស្រឡាញ់កាន់តែស្និទ្ធស្នាលរវាងខ្មែរលើខ្មែរក្រោមនិងខ្មែរកម្ពុជាគឺខ្មែរតែមួយ ព្រះពុទ្ធបញ្ញាញានថៃបុណ្យធឿនព្រះចៅអធិការវត្តចំក្រានតាប្រមហៅវត្តស្ទឹងមានជ័យមានសងដីការគ្រប់គ្រងយ៉ាង clearfix ចំពោះការបង្កើតអង្គគថិនទីនេះឡើងមកដោយព្រះអង្គក៏នឹងត្រៀមបច្ច័យនឹងទេឲ្យទៀនមួយចំនួនរួចរាល់សម្រាប់បដជូនទៅកាន់ពិធីដង្ហែររបស់ថិននោះផងដែរគួររំលឹកថាសម្តេចតាចូវហ៊ុនសែនប្រធានប្រធិទ្ធភាពនឹងជាប្រធានគណៈប្រជាជនកម្ពុជាកាលពីថ្ងៃទី7ខែតុលាឆ្នាំ2024បានបញ្ជាឲ្យដឹងអំពីដើមចំ តែនំឲ្យមានការរៀបចំដង្ហែអង្គថនទៀនទៅវត្តខ្មែរក្រោមនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024ខាងមុខដោយសម្តេចកិត្តិបណ្ឌិតបោះអ៊ុនរ៉ានីហ៊ុនសែននិងសម្តេចម៉ែនសំអនរួមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់ផ្សេងទៀតដង្ហែទៅដោយផ្ទាល់ សម្ដេចដូចបញ្ជាក់ថាការដង្ហែអង្គថនទៀនទៅវត្តខ្មែរក្រមនេះសម្ដេចកិត្តិពិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានកិត្តិគុជាច្រើនឆ្នាំមកហើយតាំងពីឆ្នាំ2012មកម្លេះតែដោយសារគ្រួសារសម្ដេចមានទុកដោយសារឪពុករបស់សម្ដេចបានទទួលមរណភាពក្នុងឆ្នាំ2013និងម្ដាយខ្មែររបស់សម្ដេចទទួលមរណភាពក្នុងឆ្នាំ2020ទើបបណ្ដាលឲ្យផ្អាកធ្វើថនទៀនសម្ដេចបញ្ជាក់ថាអង្គថនទៀនដង្ហែទៅវត្តខ្មែរក្រមនេះ ព្រះរាជាណាចក្រកម្ពុជាជួយរដ្ឋាភិបាលរដ្ឋសភាព្រឹទ្ធសភាស្ថាប័នព្រះសង្ឃទាំង២គណៈនិងស្ថាប័នធនៈជីវផ្សេងទៀតឲ្យអង្គគថនទៀននេះលើបានដាក់ឈ្មោះថាអង្គគថនទៀនមហាសាមគីគ្រូសាផ្នែកដែលបងប្អូនផ្នែកនៅគ្រប់ទីកន្លែងផ្នែកផ្នែកដែនផ្នែកក្រោមផ្នែកក្រោមជាផ្នែកតែមួយគ្រប់គណៈសនយោបាយគ្រប់នានាការនយោបាយអាចចូលរួមបានទាំងអស់គ្នាអត្ថបទសុភី